លោកស៊ីជីនពីងអះអាងសេដ្ឋកិច្ចចិននៅតែមានភាពធន់រងមួមនិងមានសក្តានុពលដ៏ខ្លាំងក្លាមេដឹកនាំចិនលោកស៊ីជីនពីងបានប្រັບក្រុមប្រទេសប្រេស៊ីលកាលពីថ្ងៃអង្គារទី22ខែសីហាថាសេដ្ឋកិច្ចរបស់ប្រទេសចិនមានភាពធន់ហើយមូលដ្ឋានគ្រឹះសម្រាប់កំណើនសេដ្ឋកិច្ចរយៈពេលវែងរបស់ខ្លួននៅតែមិនផ្លាស់ប្ដូរលោកស៊ីដែរស្ថិតនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងសម្រាប់កិច្ចប្រជុំកម្ពុលរបស់ប្រទេសប្រេស៊ីលរុស្ស៊ី ឥណ្ឌាចិននិងអាហ្វ្រិកខាងត្បូងដែលហៅកាត់ថា BRICS បានកត់សម្គាល់នៅក្នុងសេចក្តីថ្លែងការណ៍ដែលបានអានដោយរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនលោក Wang Wen Tao នៅក្នុងវេទិកាធុរកិច្ចមួយលោក Wang បាននិយាយថាសេដ្ឋកិច្ចរបស់ប្រទេសចិនមានភាពធន់រឹងមាំមានសក្តានុពលដ៏ខ្លាំងក្លានិងដើរតួនាទីដ៏អស្ចារ្យសម្រាប់សេដ្ឋកិច្ចពិភពលោក ការធំ ng ាប់ឡើងវិញនៅក្នុងប្រទេសសេដ្ឋកិច្ចធំទី2របស់ពិភពលោកបានបាត់បង់មូលដ្ឋានគ្រឹះសេដ្ឋកិច្ចដោយសារការទម្លាក់ចុះនៃអចលនទ្រព្យកັນតែអក្រក់ការចំណាយតិញនិងការទម្លាក់ចុះនៃកម្ពស់អំណាធិបតេយ្យដែលបានបន្ថែមករណីសម្រាប់អញ្ញាធោដើម្បីបញ្ចេញការជំរុញគោលនយោបាយបញ្ទាំទីន ទូយ៉ាងនេះក្តីលោកស៊ីបានអះអាងថាប្រទេសរបស់លោកទទួលបានអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចរួមទាំងទីផ្សារយៈប្រព័ន្ធឧស្សាហកម្មពេញលេញនិងកម្លាំងពលកម្មកម្រិតខ្ពស់ដល់សម្ពុបបៃម។មេដឹកនាំជនរូបនេះបានបន្តអះអាងថាកប៉ាល់យៈនៃសេដ្ឋកិច្ចិននឹងបន្តជឿតាមខ្ចលកាត់រលំនិងចំពោះទៅមុខជានិច្ច។ សមរំលឹកថាសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារទី22ខែសីហាបានរៀបគុនប្រទេសចិនចំពោះការកាត់បន្ថយដំណឡាភិមនៃការរីក <sunday> ការរបស់ខ្លួនលើទិន្នន័យសេដ្ឋកិច្ចជាមូលដ្ឋានក្នុងរយៈពេលប្រហែលខែថ្មីថ្មីនេះ។